តោះឥឡូវរត់យើងមើលលំហាត់មួយទៀតលំហាត់ខណាលំហាត់ខយើងអាំងតេក្រាល C C អាំងតេក្រាលកំណត់ពី0ទៅ1នៃ x ដក e ស្គុណ x x ដក e ស្គុណ x បូក3 dx មកអញ្ចឹងយើងមើលអាំងតេក្រាល x ស្មើប៉ុន្មាន ស្មើ1នេះស្មើ x ការ៉េ x ការ៉េលើ2មិនមែន derivative ណាដក ច្រឡំ e ស្គុណ x បូក 3x កំណត់ពី0ទៅ1យើងយក1ចំណុះចូល1ការ៉េ1 1លើ2 e ស្គុណ1គឺ e បូក3គុណ1គឺ3តក0ការ៉េគឺ0 e ស្គុណ0 3គុណនឹង0មកដក e យើងទុកសិនតោះណាអញ្ចឹងយើងយកនេះ ចា ណានេះទូទៅគ្នា2គុណ3 6 6បូក1ប៉ុន្មាន7លើ2ដល់ពេលយើងយកសញ្ញាដកគុណចូលអានេះវា0លើ2 0 3គុណ0 0អានេះសល់ e គុណ0 1ដល់ពេលដកគុណដកបូក1ចានេះយើងបានដក e យើងត្រូវវាបែងមួយនេះមក2ម្ដង2 2បូក7 9អញ្ចឹង9លើ2អញ្ចឹងចម្លើយវាຕົកប៉ុណ្ណឹងមកណា។